ថ្ងៃនេះខ្ញុំមកលក់ទូរស័ព្ទវិញម្ដងបងប្អូនស្តុក iPhone 15 Pro Max យើងនេះវាដូចស្អាតស្អាតដល់ហើយនេះមកទឹកសុកគេខ្ចីហ្មងហើយបងប្អូនធ្លាប់តែឃើញខ្ញុំ review បាទតាក់ទងនឹងការងារជួសជុលនៅនេះជួសជុលដាច់អញ្ចឹងយើងបន្ថែមបាទលក់មួយមុខទៀតហើយនៅសាខាថ្មីនេះយើងបាទលក់ក្នុងតម្លៃសមរម្យទេ បាទក៏មានថែមច្រើនណាហើយខ្ញុំលើកយក15 Pro Max បាទមានច្រើនដើមណាបងប្អូនចង់បានប្រភេទអីវ៉ាន់មួយទឹកអញ្ចឹងខ្ញុំបញ្ជាក់សម្រាប់តម្លៃគឺបាទ9ជាងតម្លៃនេះគឺជាតម្លៃជាក់លាក់សម្រាប់ប្រភេទ iPhone 15 Pro Max បាទមួយទឹកស៊ីនស្អាត99%ហើយសួរថាបងប្អូនចង់បានត្រឹម800ជាងមានអត់មានគាត់ថាវាតាមប្រភេទអីវ៉ាន់ហ្នឹងហើយវាអាចស្ទើរស្ទើរតួស្ទើរក្រង់បាទឬក៏អាចថាជាប្រភេទអីវ៉ាន់ដែលធ្លាប់ដោះដូរអីតិចតួចអញ្ចឹងទៅអញ្ចឹងទាំងអស់នេះ15 Pro Max សុទ្ធនេះគឺខ្ញុំលក់9ជាងនេះគឺបញ្ជាក់ឲ្យបញ្ជាក់ទៀតប្រភេទអីវ៉ាន់ស្អាតបាទ99%យើងធានាលើម៉ាស៊ីនឲ្យ3ខែបាទមានបញ្ហាគឺតាក់ទងនឹងម៉ាស៊ីនគឺហ៊ានធានាដូរដើមថ្មីឲ្យមកមិនធានាជួសជុលទេហើយឥឡូវសម្រាប់ទីតាំងថ្មីនេះបងប្អូនមកទិញក៏មាន promotion ដែរលក់ចំណេញតិចតិចបាទព្រោះជួសជុលយើងដាច់ស្រាប់ហើយយើងមានថែមជាកាដូមានអីចឹងបងប្អូនហើយបងប្អូនមានចំណាប់អារម្មណ៍សម្រាប់ទូរស័ព្ទនៅនេះលក់ iPhone សុទ្ធបាទចាប់ពី XR រហូតដល់15 16 Pro Max មួយទឹកមួយទឹកអញ្ចឹងបងប្អូនចង់ទិញណាអាចសាកមកតេស្តបានបាទព្រោះខ្ញុំខាងខ្ញុំជាងអញ្ចឹងសម្រាប់ទូរស័ព្ទគឺយើងតេស្តច្បាស់ចេញមួយមួយគឺឲ្យតែបងប្អូនយកជាប្រភេទស៊ីនបាទសនំធានា3ខែហ្នឹងគឺមួយដឹងមួយបាទបងប្អូនចង់បានហ្នឹងហើយសាកមកមើលទីតាំងថ្មីយើងគឺនៅលើផ្លូវបេតុងបាទទល់មុខវត្តទូសកែនឹងតែម្ដងបាទអរគុណ។